អាចឥដំម្ដំស្នេយតូសំសុនមេបញ្ជាការរងយុទ្ធភូមិភាគទី4បើកកិច្ចប្រជុំស្ដីពីការប្រគល់ភារកិច្ចដល់មេបញ្ជាការគ្រប់កងឯកភាពទទួលខុសត្រូវក្នុងយុទ្ធនាការឃោសនាបោះឆ្នោតក្នុងកិច្ចការពារសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋដែលអញ្ជើញមកចូលរួមក្នុងយុទ្ធនាការឃោសនាបោះឆ្នោតនៅថ្ងៃទី7ខែកក្កដាឆ្នាំ2018កិច្ចប្រជុំដ៏មានអត្តន័យខ្លឹមសារនេះត្រូវបានធ្វើឡើងនៅសាលប្រជុំទីបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំក្រោមអធិបតីភាពឯកឧត្តមសេនីយ៍តូសំសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំដែលមានមេបញ្ជាការគ្រប់បណ្ដាកងឯកភាពនិងស្ថាប័នចំណុះដែលមានសមាជិកចូលរួមចំនួន102នាក់នៅព្រឹកថ្ងៃទី5ខែកក្កដាឆ្នាំ2018ឯកឧត្តមសេនីយ៍តូសំសុនបានមានប្រសាសន៍នៅក្នុងកិច្ចប្រជុំប្រគល់ភារកិច្ចជូនដល់មេបញ្ជាការគ្រប់កងឯកភាពដោយសង្កត់ធ្ងន់លើខ្លឹមសារសំខាន់ទី1កងកម្លាំងទាំងអស់ត្រូវពិនិត្យការអនុវត្តផែនការសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋនិងគណៈបកនយោបាយនានាដែលធ្វើសកម្មភាពក្នុងយុទ្ធនាការឃោសនាបោះឆ្នោតនិងការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខនេះដោយអនុវត្តតាមក្រមសីលធម៌របស់កងយុទ្ធពលខេមរៈភូមិន្ទទី2កងកម្លាំងត្រូវសហការជាមួយនឹងអាជ្ញាធរដែនដីសមត្ថកិច្ចជំនាញនិងកងកម្លាំងប្រដាប់អាវុធផ្សេងទៀតក្នុងការចាត់វិធានការអប់រំចាត់វិធានការតាមច្បាប់ចំពោះជនទៀងឡាយណាដែលប្រព្រឹត្តល្មើសច្បាប់ក្នុងការរារាំងប្រជាពលរដ្ឋមិនឲ្យទៅបោះឆ្នោតនិងឃោសនាបំភ្លៃការពិតពីបញ្ហាទឹកថ្នាំជ្រលក់ម្រាមដៃក្នុងពេលបោះឆ្នោតដោយកុហកថាពេលជ្រលក់ទៅនឹងមានគ្រោះថ្នាក់ដល់អាយុជីវិតដែលបញ្ហានេះគឺជាបាច់កលដល់ពឹសពលរបស់ពួកប្រឆាំងក្នុងគោលបំណងបំភ្លេចបំផ្លាញការបោះឆ្នោតនៅកម្ពុជាឧត្តមសេនីយ៍តូសំសុនបានគូសបញ្ជាក់បន្ថែមលើយុធិនគ្រប់រូបព្រមទាំងក្រុមគ្រួសារត្រូវមានភាពស្មោះត្រង់បំពេញកាតព្វកិច្ចជាពលរដ្ឋល្អក្នុងការចូលរួមបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី6ដើម្បីសន្តិភាពនិងការអភិវឌ្ឍសង្គមជាតិក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជណាចក្រកម្ពុជាខេត្តកំពង់ធំខ្ញុំបុរដ្ឋាធ្វើសេចក្តីរាយការណ៍